បាទ ជំរាបសួរលោកគ្រូបឺតខំ ឬសួរបាទ បាទ ពីមុននោះចូលចិត្តមើលគ្រូវាយ បាទ កាលនោះទូចំនួនទូទួសខ្មៅ អូវាយល្អកាលនោះ ប្រភេទក្បាច់ពុកម៉ែបងប្អូនអើយ បាទ ចលោចលោស្លាប់មែនតែន បាទ កាលនោះ ហើយក្រោយមកចាំលោកគ្រូវាយចោលសៀមនៅអាស៊ីអាគ្នេយ៍ ម៉ាំងឃ្លីក្អ៊ូត បាទ កាលនោះកែងគូដែរ បាទ ចុងក្រោយកែងមកកែងផឹកទៅបែរក្រោយពីកធុន។ ឥឡូវចៅគ្រូឃើញគេផុសច្រើនមែនតើ បាទ ឥឡូវចង់ឲ្យលោកគ្រូភាកពីរគូ ឥឡូវឃើញគេចាប់ គេចាប់ដើមគូកងមួយគូ មួយគូទៀតគូកងហើយ ហើយឥឡូវមហាម៉ាត់លោកគ្រូសេនមន្ថេន និងកីឡាករធុនវិស្ណុ លោកគ្រូធុនសភា បាទ មើលខ្ញុំសុំឲ្យលោកគ្រូនិយាយមួយម៉ាត់ពីរម៉ាត់មើល គូតាក់តងទៅនឹងមួយគូហ្នឹង បាទ បាទ មិនដែរគ្រូ? អឺសម្រាប់ខ្ញុំ គូហ្នឹងគឺល្អមើល បើសិនជាធុនវិស្ណុឈោទឹកបាន អូ បាទ ព្រោះអីអាយើងមើលថាធុនវិស្ណុមួយរយៈចុងក្រោយនេះ គឺគាត់ឈ្នះកីឡាករច្រើន ឈ្នះអ្នកល្អល្អច្រើន បាទ អញ្ចឹងมันអាចមើលងាយគាត់បានទេ ហើយសម្រាប់កីឡាករដែលវាយគាត់អត់ស្លាប់ អាហ្នឹងដូចជាមានរឿងតាមដាន ព្រោះគាត់កីឡាករដេញបុកឲ្យតោងដែរ បាទ តោងវាយតោងវាយក្បាច់ផងតោងផង អញ្ចឹងយើងពិបាកវាយដែរ បាទ ហើយសម្រាប់មហាម៉ាត់ យើងដឹងហើយ បងប្អូនដឹងហើយថាគាត់ជាកីឡាករឆ្លាតល្អគ្រប់គ្រឿង ហើយសំខាន់គាត់វាយសឹងថាមិនចាញ់ បាទ មកស្រុកខ្មែរដូចជាចាញ់ម្ដងពីរដងទេណា បាទ ចាញ់ឌឹមសរុំចាញ់អីនេះ បាទ អញ្ចឹងហើយគឺបើសិនជាគាត់បុកខ្លាំងអាចនឹងស្លាប់ តែបើថាអត់ស្លាប់ គឺគូនឹងល្អមើល។ អញ្ចឹងមានន័យថាបើសិនជាមហាម៉ាត់ឈ្នះ អាចឈ្នះស្លាប់គ្រូណា? បាទ អាចឈ្នះស្លាប់ តែបើអត់ស្លាប់ អាចយ៉ាប់បោះទុន យ៉ាប់ហើយ បាទ អូ អញ្ចឹងមានន័យថាមកច្រកម្នាក់ឯងគ្រូណា? បាទ បាទ មកច្រកម្នាក់ឯង បើសិនជាមហាម៉ាត់ឈ្នះ អាចតលតវាយធុនវិសុរាប់ ឬក៏ស្លាប់ឯណោះ បាទ តែបើវាយពេញទឹក បាទ ធុនវិស្ណុអាចមានភាគរយ ព្រោះធុនវិស្ណុកីឡាករតោងដែរ បាទ តោងវាយដេញវាយធាក់ គាត់មានគ្រប់ក្បាច់ គ្រប់ក្បាច់គ្រប់ក្បោរបស់គាត់ណា បាទ អញ្ចឹងទៅឃើញកីឡាករខ្លះល្អល្អមកចាញ់គាត់ ល្អល្អមកចាញ់គាត់ មានឃើញបងប្អូនយើងបង្ហោះតាមពេកមួយចំនួន លេងឲ្យភាគរយធុនវិស្ណុ10%ទល់90អី មិនដែរគ្រូ? កន្លែងហ្នឹងតាមបងប្អូនស្រឡាញ់ ព្រោះតាមតាកន្លងមកយើងមហាម៉ាត់មិនងាយចាញ់ណា បាទ បាទ ហើយធុនវិស្ណុមួយរយៈក្រោយមកក៏គាត់ល្អខ្លាំងដែរ អញ្ចឹងតាមការស្រឡាញ់របស់បងប្អូន ដូចខ្ញុំនិយាយអញ្ចឹង បាទ បើមិនស្លាប់ គឺមានរឿងតាមដានល្អមើល មានរឿងតាមដានហ្នឹងណា បាទ បាទ អញ្ចឹងគូនេះភាគរយស្លាប់អត់គ្រូ? មើលទៅភាគរយចាប់ទឹកអត់គូនេះ? ភាគរយស្លាប់ ភាគរយស្លាប់គូនេះ ដល់បុកហើយគូនេះ ដល់បុកហើយ អូ បើមហាម៉ាត់ចូលវាយអាចស្លាប់ អាចស្លាប់ តែបើថាវាយក្បាច់អត់ស្លាប់ អាហ្នឹងមានរឿង មានរឿងតាមដានហើយ ល្អមើលទៀត បាទ បាទ ឥឡូវអរគុណច្រើនលោកគ្រូមកគូហ្នឹង។